ឥឡូវនេះយើងចូលដល់មេរៀនបន្ទាប់ដែលតកតនឹង power supply របស់ម៉ាស៊ីនត្រជាក់ហើយគ្រូបញ្ជាក់បញ្ជាក់ទៀតតាមពិត power supply មួយណាក៏ដូចមួយណាដែរដំណើរការវាដូចគ្នាក៏ប៉ុន្តែដោយសារតែការសំណូមពររបស់សិស្សទាមទារឲ្យគ្រូបំបែកជាផ្នែក power supply របស់ម៉ាស៊ីនត្រជាក់ទូទឹកកកផ្សេងអឺ power ស្អី power supply គឺបំបែកទៅតាមអ្វីដែលសិស្សចង់បានគឺនឹងគ្រូនឹងធ្វើឲ្យក៏ប៉ុន្តែអឺគោលដៅធំរបស់គ្រូគឺចង់ឲ្យសិស្សចេះជួសជុល power supply គ្រប់ប្រភេទក៏ប៉ុន្តែដោយសារតែសិស្សខ្លះគាត់ទើបតែចូលរៀនគាត់អត់ទាន់យល់ច្បាស់ស៊ីជម្រៅពី power supply អញ្ចឹងគ្រូនឹងបំបែកវាជា power supply តូចៗឲ្យទៀតណានៅក្នុងមេរៀនទី1អឺនិយាយតែនិយាយអំពី filter និងការវាស់បណ្ដេញគឺគ្រូបានបញ្យល់រួចរាល់ហើយអញ្ចឹងឥឡូវនេះគឺយើងចូលដល់ដំណាក់កាលអឺចេញពី diode bridge អញ្ចឹងណានេះគឺជា diode bridge ហើយ diode bridge នេះរូបរាងវានៅលើបតនេះផ្សេងណា diode រូបរាងវាបែបកាត់អញ្ចឹងប៉ុន្តែបើ diode bridge នៅលើបត power supply ស៊េរីខ្លះវាប្រឈរអញ្ចឹងយើងកុំកុំឆ្ងល់តទៅនឹង diode bridge មិនបានរូបរាងវាខុសគ្នាតួនាទីវាសំខាន់តែតួនាទីវាទេអាកន្លែងហ្នឹងហៅ diode bridge តួនាទីវាគឺចូលចូលភ្លើង AC ធំចេញភ្លើង DC ហ្នឹងណាចេញភ្លើង DC ធំដែរអញ្ចឹងអា diode នេះ diode នេះគឺជើងវានេះនេះជើងពីរនេះគឺចូលភ្លើង AC 220បើសិនជាវាជា power supply ដំណើរការដោយភ្លើង220ឬក៏បើសិនជាវាជាម៉ាស៊ីនត្រជាក់ដំណើរការដោយភ្លើង220គឺអាច្រកហ្នឹងពីរហ្នឹងគឺ AC វាហ្នឹងគឺភ្លើង220ចូលហើយដល់ពេលចេញមកវិញចេញបូកដកវិញណាបូកដកហើយបូកដកនេះគឺភ្លើងប្រហែលចន្លោះពី280ទៅ300ជាង300បន្តិចណាហើយវាដំណើរការយ៉ាងម៉េចអញ្ចឹងដំណាក់កាលនៅក្នុងមេរៀននេះគឺគ្រូបញ្យល់អាចេញពីពី diode bridge ហ្នឹង diode bridge ហ្នឹងវាមានចេញមកគឺវាចេញបូកដក បូកដកអឺអានេះ AC ចុះ AC វាចូលដល់ diode bridge ឥឡូវគ្រូគូស diode ឲ្យយកជើង4តែម្ដងទៅ1 2 4អញ្ចឹងអាកដាលនេះអាកដាលនេះគឺចូលទៅគេចូលភ្លើង AC ដល់ពេលចេញវិញបូកឲ្យដកណាបូកដកហ្នឹងគឺភ្លើងគេភ្លើង DC ហ្នឹងហើយអញ្ចឹងណាហើយយើងបញ្ចូលទៀតគឺបញ្ចូលកងដងធំកងដងធំយើងអាចមើលសម្គាល់បានគឺកងដងប្រភេទដែលវាដាក់អឺ450វ៉ុលណា450វ៉ុលអានេះគឺ22មីក្រូអញ្ចឹងវាចូលកងដងហើយកងដងគេហៅកងដងគីមីណាកងដងគីមីវាមានអីគេវាមានតម្លៃវាគឺ450វ៉ុល450 22ណាយើងមិនដាក់20មិនដាក់មីក្រូទេអញ្ចឹងកងដងវាមានអីគេកងដងវាមាន pole វាដែរកងដងវាគឺ pole បូកដកអញ្ចឹងអាកងដងអាវាមានឆ្នូតវាចេះឆ្នូតនេះឃើញនេះឆ្នូតនេះគឺផ្លែហ្នឹងគឺវាបញ្ជាក់ថាជើងវាហ្នឹងគឺជើងខាងដកនេះជើងដកអញ្ចឹងអានេះចេញមកពីយោតពីហ្នឹងគឺវារត់ direct ភ្ជាប់គ្នាតែម្ដងអញ្ចឹងយើងវាស់វាលឺអាហ្នឹងណាណាហើយវាអត់ជាប់គ្នាទេហ៎នេះបូកអានេះដកអកងដងយល់ហើយហ្នឹងអត់អញ្ចឹងដល់ពេលដែលយើងកាច់ក្លីបអូម៉ែតយើងក្លីបកាច់ក្លីបសំឡេងបែបនេះដល់ពេលដែលយើងវាស់ទៅមិនដល់ពេលដែលយើងវាស់ឲ្យវាភ្ជាប់ចេញពីយោតណានេះគេថាវាស់ជើងនេះវាស់ជើងនេះមកឡៃដកនេះគឺវាត្រូវលឺសំឡេងចេះប៉ុន្តែនេះវាជារូបភាពវាមិនអាចលឺទេអញ្ចឹងណាអញ្ចឹងយើងវាស់ជាក់ស្ដែងមើលថាវាលឺមែនអត់OK ប៉ុន្តែអានេះវាដាក់អា diode bridge នេះ diode bridge នេះកន្លែងចេញខាងដកនេះវាដាក់ជាប់គ្នាជាមួយនឹងជាប់គ្នាចម្ងាយវាវាជិតគ្នាតែម្ដងអញ្ចឹងមើលទៅឃើញជាប់គ្នាមិនវាស់ក៏បានដែរសំខាន់ជាងគេជើងខាងបូកឯណាអាខាងដកហ្នឹងគឺវារត់ចូលទៅរកវាទៅវាទៅរក power IC ខាងម៉ាស់ឥឡូវគ្រូបញ្យល់ម្ដងបន្ថែមទៀតឥឡូវយើងចេះវាស់ណាអញ្ចឹងចេញពីនេះសំខាន់គឺចេះកន្លែងនេះអាដកនេះវានឹងរត់ទៅណាទៀតអាដកហ្នឹងវារត់រត់ទៅកន្លែងផ្សេងទៀតចាំមួយទៀតប៉ុន្តែវាដំណាក់កាលនៅក្នុងដំណាក់កាលផ្សេងណាចាំគ្រូបញ្យល់តែអាបូកនេះអាបូកវារត់ចូលគេមុនអាបូកនេះវានឹងរត់ទៅកាន់ transformer រត់ទៅកាន់ transformer ហើយមូលហេតុអីបានវាត្រូវការមាន diode bridge ត្រូវការមាន diode bridge គឺដោយសារតែយើងប្រើភ្លើង AC 220ប៉ុន្តែនៅក្នុងបតទាំងមូលគឺវាវាត្រូវការភ្លើង DC អញ្ចឹងណាវាមាន DC តូចនិង DC ធំអញ្ចឹងភ្លើង DC ធំគឺបង្កើតដោយ diode bridge ហើយអា diode bridge ហ្នឹងវាមានជើងចេញវាហ្នឹងគឺមានបូកមានដកដូចនៅក្នុងរូបបូកដកអញ្ចឹងអាបូកហ្នឹងវារត់ទៅអីគេមុនគេ អាបុកដែលចេញពីកុងដង់ហើយហ្នឹងណានេះអញ្ចឹងដំណាក់កាលទីអានេះយើងហៅថាដំណាក់កាលតកតងនឹងវាចូលដំណាក់កាលទី2យល់ប្រិតព្រោះដំណាក់កាលទី1គឺ filter 2អញ្ចឹងអានេះទី3ណាថាទី3ចូលដល់កុងដង់គឺទី3លើកសាប់មួយលោកលោកនៅផ្ទះផ្ទះនៅបាទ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 ហ្នឹងហ្នឹងបាទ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 អញ្ចឹងយើងឲ្យវាថាអាកន្លែងយន្ត bridge នេះវាគឺជាដំណាក់កាលទី2របស់ power supply ក៏ប៉ុន្តែវាគឺជាដំណាក់កាលទី1របស់ block ភ្លើង DC ដែលវាកើតឡើងណាអញ្ចឹង block នេះវាចេញកន្លែងនេះគឺភ្លើងវាគឺ DC ហើយត្រង់នេះគឺ DC ធំគឺ DC ត្រង់ហ្នឹងអញ្ចឹងដំណាក់កាលទី1 DC ហ្នឹងគឺចេញពីយន្ត bridge រួចទី2គឺវាចូលកងដង់ណាអញ្ចឹងបើតកតនឹងភ្លើង DC គឺដំណាក់កាលទី1គឺយន្ត bridge ដំណាក់កាលទី2គឺកងដង់កងដង់450 V រួចបានចេញពីដំណាក់កាលទី2ហ្នឹងវាចូលនៅក្នុង transformer ហើយយើងឲ្យវាថាវាជាដំណាក់កាលទី3អញ្ចឹងយើងត្រូវវាស់ដេញដែរអញ្ចឹងជើងជើងបូកនេះជើងបូកនេះវារត់ទៅកាន់ transformer transformer នៅក្នុងរូបនេះគេនេះនេះនេះអញ្ចឹងវារត់ទៅកាន់ជើងមួយរបស់ transformer ឥឡូវគឺគូស transformer នេះហេ transformer ឥឡូវយើងយើងឲ្យថា transformer យើងវានិមិត្តសញ្ញា transformer វាវាកាញ់កាញ់ណាឥឡូវយើងថាឲ្យ transformer នេះអឺអាចជើងចូលជើងចូលមួយហ្នឹងហើយហើយមកខាងទៀតនេះអញ្ចឹងនេះចាឥឡូវនេះភ្លើងវាប៉ុន្មានមកពេលភ្លើង DC វាគឺវាថាឧទាហរណ៍ថា300ចុះ300 V 300 V 300 V DC ណា300 V DC អញ្ចឹងអាឡូវនេះចូល transformer នេះចូល transformer នេះវាជើងវានេះណាចូលនេះអញ្ចឹងជើងឡើយនេះអញ្ចឹងចូលហើយចេញវាមិនចេញមកខាង secondary ណាគ្រូបញ្យល់ដល់ផ្នែក primary ឯងជើង transformer វាមានសងវាមានពីរខាងណាខាងនេះគឺខាង primary ហើយខាងនេះគឺខាង secondary transformer គឺវាអញ្ចឹងឯងអញ្ចឹងអាអាចចូលនេះអាចចូលជើងទី1នេះគឺឲ្យនេះជើងទី1របស់ transformer ចូលហ្នឹងជើងអាជើងទី2ឡើយនេះនេះជើងទី1នេះជើងទី2នេះតម្លៃនេះក៏ស្មើនឹងអានេះដែរហ៎ស្មើនឹងអីគេស្មើនឹង300 V ដូចគ្នានេះជើងទី2វាណាអានេះយើងគ្រូអត់តបញ្យល់ទេគ្រូបញ្យល់តែអាដោយសារអីនៅក្នុងមេរៀនធំអាហ្នឹងគេ block brand DC វាភាគច្រើនវាមិនងាយខូចឡើយហ្នឹងទេវាខូចខូចយល់ខូចអីទេប៉ុន្តែនៅក្នុងនេះក៏មានដែរណានេះមានយល់មានអីហ្នឹងគឺឥឡូវគ្រូអត់តន់និយាយហ្នឹងទេដោយសារតែអាហ្នឹងវាងាយស្រួលទេនៅពេលដែលយើងឃើញឆ្លងគឺវាខូចហើយតែសំខាន់កន្លែងនេះឃើញភាគច្រើននៅលើ power supply ភាគច្រើនអា transformer អាជើងនេះអាជើងទី1ជើងទី2វាដាច់កាលណាវាដាច់ចរន្តវាមានកន្លែងនេះទៅ300 V ដល់ពេលអាកន្លែងជើងទី2នេះអត់មានណាកាលណាជើងទី2នេះអត់មាន power supply នេះខូចដូចនៅក្នុងនេះឃើញនេះជើងទី1ជើងទី1វាកន្លែងនេះគឺតម្លៃវាគឺត្រូវ300 V បើសិនជាដល់ភ្លើងអញ្ចឹងជើងទីរួចនេះនេះអានេះជើងទី2វាជើងចាញ់វាណាអានេះជើងសកួរឯងអានេះជើងចោលអានេះវាអត់មានសេម៉ាឯងអញ្ចឹងអានេះជើងនេះគឺមានភ្លើងប៉ុន្មានគឺស្មើគ្នា300 V អញ្ចឹង300 V រត់ទៅណានេះគឺរត់ទៅចំណុចសំខាន់នេះរត់ទៅជើងទី5របស់ power IC នេះនេះជា power IC ណាអញ្ចឹងវាត្រូវរត់តម្លៃវាកន្លែងនេះ300 V មកដល់អាជើងចេញក៏300 V ជើងចូលរបស់ជើងទី5របស់ power IC នេះក៏300 V បានវាដំណើរការអញ្ចឹងណាអញ្ចឹងអានេះអាជើងទី2នេះវារត់ទៅណាទៅមិញនៅក្នុងហ្នឹងគឺវារត់ទៅកាន់ power IC power IC មានជើងប្រមាណនៅក្នុង power supply នេះគឺមានជើងអឺអាខាងនេះ4ខាងនេះ3 7អញ្ចឹងយើងគូ power IC ដែលមានជើង7 1 2 3 1 2 3 4អញ្ចឹងអានេះជើងទី5អាណាជើងទី5នៅក្នុងនេះអានេះជើងទី4ណា4អានេះជើងទី1អានេះជើងទី8អានេះជើងទី5វាចន្លោះជើងនេះមួយចោលណាអញ្ចឹងជើងទី5នេះនៅក្នុងនេះនៅក្នុងនេះយើងមើលយើងមើលឃើញនេះឃើញដាក់អាជើងទី5ហ្នឹងគឺជាជើងដែលភ្ជាប់គ្នាជាមួយនឹង transformer អញ្ចឹងយើងដាក់នៅវិញមកគូគេវិញមកនេះអញ្ចឹងអាឡែកជើងទី5ហ្នឹងមានតម្លៃប៉ុន្មានតម្លៃវាក៏300 V ដែរណា300 V គេ300 V DC ដែរតែនេះណាហើយចាស់ជើងនេះផ្សេងៗធ្វើគេអាចជើងផ្សេងៗនេះមានមានជើងមួយជាប់នេះមួយជើងម៉ាស់ឥឡូវយើងមើលនៅក្នុងជាក់ស្ដែងគឺយើងឃើញថាអាចជើងដកនេះវារត់ចូលជើងទីម៉ាននេះ វារត់ចូលជើង2ចូលជើង2នេះហ៎អញ្ចឹងយើងមើលទៅយើងឃើញថាមានជើងទីម៉ានជើងទី8ហើយជើងទី7ជើងទី8ហើយជើងទី7គឺជើងនេះណាអញ្ចឹងជើងនេះនៅលើសីមានេះគឺវាភ្ជាប់គ្នាភ្ជាប់គ្នាអញ្ចឹងហើយវារត់តាណាវារត់មកពីណានេះវាមកពីនេះមកពីម៉ាស់នេះអញ្ចឹង power IC មួយគឺត្រូវមានភ្លើងចូលហើយនឹងមានម៉ាស់ចូលដែរអញ្ចឹងគ្រូគូសអញ្ចឹងមក OK អានេះគូគូអញ្ចឹងបញ្ជាក់ថាវាអត់ប៉ះគ្នាណាវាអត់ជាប់គ្នាណាកាលណាជាប់នេះវាផ្ទុះហើយអញ្ចឹងវារត់មកនេះនេះអញ្ចឹងនេះគឺជាម៉ាស់ណាម៉ាស់នេះអាជើងទីជើងទី8ជាមួយជើងទី7នេះណាអីទៀតឥឡូវជើងជើងចូលនេះជើងម៉ានហើយនេះជើង VCC វាជើង VCC វា VCC ភ្លើង VCC វាគឺចូល300 V ហើយអញ្ចឹងបើសិនជាក្នុងករណីដែលយើងវាស់អាភ្លើងជើង VCC នេះអត់បាន300 V ទេបញ្ជាក់ថាអា transformer នេះខូចបើសិនជាយើងវាស់កន្លែងនេះឃើញមានភ្លើងភ្លើងជើងទី1របស់ transformer មានហើយប៉ុន្តែដល់ពេលយើងវាស់ដេញមកដល់ជើងទីនេះជើងទី5នេះជើងទី5របស់ power IC នេះវាស់ទៅអត់មានភ្លើងទេមានភ្លើងនិយាយទៅឲ្យតែក្រោមក្រោមអាប្រភពដើមនេះកន្លែងនេះដូចថាកន្លែងនេះយើងជើងទី1មាន300 V កន្លែងនេះគឺត្រូវមាន300 V ដែរបើសិនជាខុសកន្លែងនេះមាន300 V ឃើញកន្លែងនេះមាន200 V គឺមានបញ្ហាហើយសិតតែមានបញ្ហាហើយអញ្ចឹងយើងអត់អាចយកបានមានថាវាអានេះអា transformer កន្លែងនេះខូចហើយ transformer វាមានសងខាងណាវាមាន secondary និង primary គ្រូបញ្យល់នៅក្នុងមេរៀននេះគឺនិយាយអំពីតែ transformer ផ្នែក primary ទេអញ្ចឹងចេញមកពីកង់ដង់ធំខាងបូកគឺរត់ចូលទៅជើងទី1របស់ transformer រួចចេញពីជើងទី1របស់ transformer ចូលទៅជើងទី2ចេញពីជើងទី2ចេញមកជើងមកជើងទី5របស់ power IC វិញអញ្ចឹងតម្លៃវាគឺស្មើគ្នាកន្លែងណាកន្លែងចំណុចសំខាន់ហើយបើហើយភាគច្រើនគឺវាខូចគឺកន្លែងអាចដំណាក់កាលហ្នឹងដំណាក់កាលចេញពីកង់ដង់ចូល transformer ចូលជើងទី1សាប់តែជើងទី2របស់ transformer ហ្នឹងអត់មានភ្លើងទេគឺភាគច្រើនគឺខូចអាហ្នឹងប៉ុន្តែបើសិនជាវាស់ទៅអត់ឃើញខូចទេភ្លើងកន្លែងនេះអាកន្លែង5 V នេះអស់អាកន្លែង3អាជើងអាជើងទី5នេះវាស់ទៅមានភ្លើងម៉ាស់ក៏មានយើងវាស់កន្លែងនេះចាក់អាមកចូលខ្មៅយើងកន្លែងនេះកន្លែងម៉ាស់ជើងទី8ហ្នឹងមកហើយអាជើងទីជើងទីប៉ុន្មានជើងទី5នេះវាស់បោកដកភ្លើងបោកដកហ្នឹងអត់មានតម្លៃឬក៏មានតម្លៃមានតម្លៃបើមានតម្លៃបញ្ជាក់ថាអាប្លុកដែលរុញមកពីពីលើមកហ្នឹងគឺអត់ខូចទេអញ្ចឹងមានតម្លៃហើយប៉ុន្តែអត់អត់ដំណើរការទៀតបញ្ជាក់ថា power IC នេះអាចមានបញ្ហាហើយរបៀបដែលវាអាចមានបញ្ហានេះយើងអាចសង្កេតវាទៀតចាំគ្រូបញ្យល់ទៀតអញ្ចឹងនេះជើងនេះវាមិញជើងទី7ទី8គឺជាជើងម៉ាស់ជើងទី5គឺជាជើងភ្លើងជើង VC អញ្ចឹងអាជើងនេះអា4នេះជើងធ្វើកាយគេខ្លះនេះជើង4ខាងនេះជើង4របស់ខាង power IC នេះជើង1ទី2ដល់ជើងទី4វាធ្វើកាយខ្លះអញ្ចឹងគ្រូនឹងបញ្យល់បន្ថែមទៀតបើសិនជាយល់ហើយគ្រូនឹងបញ្យល់បន្ថែមទៀតអញ្ចឹងគ្រូនឹងបំបែកវាឲ្យតូចតូចអញ្ចឹង power IC វាវាធ្វើកាយខ្លះជើងទី4ហ្នឹងឃើញមាននេះឃើញមានម៉ាស់នេះឃើញមានម៉ាស់ឃើញមានភ្លើងរត់ទៅចូល opto diode អញ្ចឹងបើក្នុងករណីអាអា opto diode ហ្នឹងឬក៏ភ្លើងវាអត់ចេញមកកន្លែង opto diode នេះក៏បញ្ជាក់ថា power IC នឹងខូចដែរយល់ទេហ្នឹងហើយអញ្ចឹងអាកន្លែងនេះទៀតវាត្រូវវាស់ទៀតអានេះកងដងនេះកងដងសេនេះកងដងសេ106នេះក៏វាត្រូវមានភ្លើងដែរកន្លែងហ្នឹងមានភ្លើងប្រហែលដូចជាជាង10វ៉ុលណាហើយយក D 102នេះយើងត្រូវវាស់វាតើវាឆ្លងអត់បើសិនជាវាឆ្លងក៏ធ្វើឲ្យ power IC នឹងអត់ដំណើរការដែរអញ្ចឹងយើងត្រូវវាស់ឲ្យខ្លះយើងត្រូវវាស់យោនេះតើខូចឬអត់យើងត្រូវវាស់ opto យោនេះតើខូចឬអត់ណាសម្រាប់ power IC នេះគឺអត់សម្រាប់ power supply នេះគឺងាយស្រួលជួសជុលទេដូចគឺដោយសារអីការងារវាវាអត់មានច្រើនទេវាមានតែកងដង់នេះសម្រាប់សម្គាល់ថាភ្លើងចេញមកពី power IC នឹងមានប្រមាណវ៉ុលហើយបើសិនជាវាស់អាជើងកងដង់នេះកងដង់កងដង់មីកានេះបើសិនជាវាធម្មតាវាមានម៉ាស់វាមានភ្លើងបើសិនជាវាស់ទៅវាអត់ភ្លើងបញ្ជាក់ថា power IC ខូចហើយណានេះនេះខាងម៉ាស់វានេះខាងភ្លើងអញ្ចឹងវាស់កន្លែងនេះវាស់កន្លែងនេះបើអត់មានភ្លើងនេះគឺខូចហើយណាហ្នឹងហើយហើយរេសង់នេះគឺត្រូវវាស់ដែរតើតម្លៃវាខូចឬតម្លៃវាប្រែប្រួលឬអត់បើតម្លៃវានៅល្អគឺអត់អីទេហើយកងដង់នេះយើងត្រូវវាស់វាតើវាឆ្លងឬអត់ direct ណាហ្នឹងហើយអញ្ចឹងយោតនេះយោតនេះក៏ត្រូវវាស់ហើយអា opto យោតនេះក៏ត្រូវវាស់ដែរបើសិនជាក្នុងករណីដែលអាភ្លើងមកដល់ត្រឹមនេះហើយស្រាប់តែ power supply អត់ចេញភ្លើងអញ្ចឹងយើងត្រូវវាស់ opto យោតយើងត្រូវវាស់ resistance យើងត្រូវវាស់កងដង់អាហ្នឹងដំណាក់កាលតទៅក្នុងផ្នែក primary ទេមកនៅ secondary ទៀតបើសិនជាក្នុងករណី secondary ខូចវាដាច់ដាច់សមាដូចខាងនេះដែរក៏វាអត់ចេញភ្លើងដែរប៉ុន្តែឥឡូវនេះគ្រូបញ្យល់តែផ្នែកអឺ primary ទេចឹងអាយុអស់នេះសិតវាសំខាន់ណាស់យើងមិនអាចដោះវាចោលទេព្រោះប្រភេទយុទ្ធអស់ហ្នឹងគឺវាប្រភេទធ្វើការផ្នែក run DC run DC វាធ្វើឲ្យភ្លើងរបស់យើងហ្នឹងវាលក្ខណៈ power supply ខ្លះអត់មានទេ power supply ខ្លះមានហើយនៅក្នុងអា power supply ដែល original ភាគច្រើនគឺមានអា block run DC ហ្នឹងវាមានកងដង់វាមាន resistance វាមានអឺវាមាន resistance up ទៀតហ្នឹងអញ្ចឹងពួកហ្នឹងគឺសំខាន់ណាស់ យើងត្រូវវាស់វាថាវាខូចអត់តើវាខូចអត់រេសង់តើវាខូចអត់យល់នឹងតើវាខូចអត់បើសិនជាយល់នឹងអត់ខូចទេគឺ OK ហើយយើងយល់អីគ្រឿងអាផ្សេងផ្សេងអត់ខូចប៉ុន្តែដល់ពេលវាស់អាកងដងនេះអាកងដង C106 នេះអត់មានវ៉លអត់មានវ៉លជើងបូកវាហ្នឹងគឺបញ្ជាក់ថា power IC ហ្នឹងខូច100%ហើយបើសិនជាអត់មានភ្លើងចេញមកកន្លែងអាកងដង C106 នេះទេអញ្ចឹងណាមេរៀននេះរៀងយូរបន្តិចដោយសារតែគ្រូគូសផងហើយនឹងបញ្យល់ផងអញ្ចឹងអាចនឹងអត់យល់អាចសួរគ្រូបន្តហើយអារបៀបវាស់អាពួកនេះគឺមានហើយណាគឺមានគឺមានអាមានអីគេគឺមានមេរៀនហើយអញ្ចឹងចង់បានអាចនឹងស្នើសុំគ្រូអាតទៅនឹងការវាស់កងដងវាស់រេសង់វាស់អីហ្នឹងហើយអា power IC នេះ power IC នេះចាំគ្រូនឹងបញ្យល់នៅក្នុងមេរៀនបន្ទាប់តើបើសិនជាគេក្នុងករណីវាខូចតើគេវាស់របៀបម៉េចហើយបើសិនជាវាអឺអត់មាន IC នឹងដូរតែយើងអាចកែប្រេជំនួសបានអត់កែប្រេគឺកែពួកប្រេនេះនេះជំនួសបានអត់កែវាជំនួសបានក៏ប៉ុន្តែវាមិនធ្វើការ stable ឬក៏វាស្រួលដូចអា power IC ធ្វើការល្អដូច power IC នេះទេអញ្ចឹងណាអញ្ចឹងយល់អស់គឺយើងព្យាយាមជួសជុលវាហើយថា block អីវាតិចណាស់បើសិនជាយើងមាន IC នឹងដូរហើយដូរអត់ចេញទៀតគឺយើងមើលតែអា resistance អាយុតអីជុំវិញវាទៅបានហើយហើយ transformer ហ្នឹងត្រូវកំណត់ថាវាពិតជាអត់ខូចទេអញ្ចឹងណា។